ព្រមត្រតេសនិងជនជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីព័ត៌មានសិល្បៈរបស់ទ្រទូ Fresh News សម្រាប់ព័ត៌មានសិល្បៈនៅពេលនេះគឺលើកតេតងទៅនឹងវីរៈសិល្បៈកោប្រម៉ាញ់បានបើកសាលាបង្រៀនអាយ៉ៃនិងចម្រៀងភ្លេងការដោយឥតគិតថ្លៃដល់កូនខ្មែរចំនួនក្រោយវីរៈសិល្បករជើងចាស់ដ៏មានទេពកោសល្យពោពេញទៅដោយសមត្ថភាពនិងបទពិសោធន៍ទទួលបានការគាំទ្រខ្លាំងក៏ដូចជាគ្រប់ស្រឡាញ់ពីសំណាក់អ្នកសិល្បៈចំនួនក្រោយព្រមទាំងមហាជនស្ទើរគ្រប់ស្រទាប់គឺលោកប្រម៉ាញ់កំពុងធ្វើឲ្យទស្សនិកជនកោតសរសើរខ្លាំងតាមរយៈសកម្មភាពដែលបង្ហាញពីទឹកចិត្តស្រឡាញ់និងគំរូដ៏ល្អខណៈដែលលោកបានបង្កើតសាលាបង្រៀនផ្នែកសិល្បៈបុរាណពោលគឺបង្កើតសាលាបង្រៀនអាយ៉ៃនិងចម្រៀងភ្លេងកែដោយឥតគិតថ្លៃដល់កូនខ្មែរចំនួនក្រោយដែលចង់សិក្សាក៏ដូចជាដើម្បីចូលរួមថែរក្សានិងលើកស្ទួយនៅសិល្បៈបុរាណខ្មែរថ្លែងតាមរយៈកិច្ចសម្ភាសន៍របស់លោកហេងឡុងវីរៈសិល្បករលោកប្រម៉ាញ់បានឲ្យដឹងដែរថាលោកបានបើកថ្នាក់បង្រៀនអាយ៉ៃនេះចាប់តាំងពីថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2019មកម្លេះដែលទីតាំងបង្រៀនគឺស្ថិតក្នុងបុរីខេស៊ីជិតវត្តតាំងក្រសាំងអាស័យដ្ឋាន L14 បុរីខេស៊ីសង្កាត់កកា2ខណ្ឌពោធិ៍សែនជ័យលេខទំនាក់ទំនង012 868 308ដែលការបើកជាសាលាបង្រៀននេះគឺមិនមានកិត្តប្រកម្រៃពិសេសដែលមានបំណងមករៀនសិល្បៈបុរាណដ៏កម្រមួយនេះមិនត្រឹមតែប៉ុណ្ណោះសម្រាប់សិស្សមកពីបណ្ដាខេត្តលោកប្រម៉ាញ់ក៏មានជាកន្លែងស្នាក់នៅនិងបាយទឹកដោយមិនគិតថ្លៃក៏ប៉ុន្តែលុត្រាតែសិស្សនោះមានការអត់ធ្មត់នៅក្នុងការរៀនសូត្រមកជាមួយដែរជាមួយគ្នានេះការបើកបង្រៀនដោយមិនគិតប្រកម្រៃបែបនេះរបស់លោកប្រម៉ាញ់គឺនៅក្នុងក៏បំណងចង់បណ្ដោះគំនិតឲ្យកូនខ្មែរចំនួនក្រោយគ្រប់រូបមានទឹកចិត្តស្រឡាញ់ក៏ដូចជាចូលរួមថែរក្សាឲ្យគង់វង្សនិងលើកស្ទួយសិល្បៈដ៏ចំណេះរបស់ខ្មែរឲ្យមានការរីកចម្រើន។